ស្វាគមន៍ដល់លោកលានីមកតបមកកានការផ្សាយព័ត៌មានសេដ្ឋកិច្ចប្រចាំថ្ងៃនៅពេលរស្សីនេះពីទូរទស្សន៍ BTV ប당ព័ត៌មានសេដ្ឋកិច្ចជីវជីដំបូងសម្តេចអគ្គមហាសេនាបតីតីជូហ៊ុនសែនបានពីនយោដល់ក្រុមហ៊ុនបារាំងក៏ដូចជាវិរិយយកិនបារាំងឲ្យមកសិក្សាពីសក្តានុពលនៅប្រទេសកម្ពុជាដើម្បីវិនិយោគនៅប្រទេសនេះអត្ថបទទទួលបាននៅអធិប្រយោជន៍ជីវអតិបរមាពីកិច្ចសហអប្រតិបត្តិការទ្វេភាគីនៅពហុភាគីនេះដែរ ស <Gãi> ម្ដេចដីជោនាយករដ្ឋមន្ត្រីបានលើកឡើងបែបនេះក្នុងកិច្ចប្រជុំមួយរៀបចំឡើងដោយសហព័ន្ធដីជោបារាំងអន្តរជាតិនៅក្នុងទីក្រុងប៉ារីសប្រទេសបារាំងកាលពីថ្ងៃទី13ខែធ្នូ នេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិចិនផ្សាយកាលពីថ្ងៃទី15ក្នុងកិច្ចប្រជុំលើកនេះប្រមុខរដ្ឋអភិបាលកម្ពុជាបានធ្វើបົດអន្តរកម្មបញ្ឆាញដល់ទូតជននិងវ្រីយូគិនប្រធានដែលជាតំណាងក្រុមហ៊ុនបរាំងអំពីលទ្ធភាពដែលកម្ពុជាអាចងើបចេញពីកូវីដ19បានតាំងពីបានយ៉ាងឆាប់រហ័សដោយរក្សាបានលើភាពធន់នៃសេដ្ឋកិច្ចនិងដែលបានអនុញ្ញាតឲ្យកម្ពុជានៅតែអាចឈូជឿងជាគោលដៅវិនិយោគដ៏មានសារៈសំខាន់ opol មួយក្នុងតំបន់ សម្ដេចនាយជួរក៏បានបញ្ជាក់ដែរថាអំពីសាកដាតពលវិទ្យុគនឹងឧត្តមភាពសំខាន់សំខាន់របស់កម្ពុជានឹងបានអំពីឌីវក្រុមហ៊ុនបារាំងមកសិក្សាស្វ័យយល់បណ្ឌិតជនវិទ្យុគនៅកម្ពុជាដើម្បីទាញយកប្រយោជន៍ជាអតិបរមាមានកិច្ចសហប្រតិបត្តិការទៅពីគីនិងពហុភីគីនានាជាពិសេសនៅក្នុងវិស័យកាយច្តៃចំណៃអាហារវិស័យវិជ្ជាសាស្ត្រនិងឱសថវិស័យកម្មន្សាធនស្រាលនៅវិស័យយានយន្តជាដើមបន្តឆៃពេលនេះសម្ដេចនាយជួរបានធានានៅវិទ្យុគិនគ្រប់រូប នៅបរិយាកាសវិទ្យុប្រកបដោយភិបអំណោយផលជាពិសេសសន្តិភិបសន្តិសុខនិងសេដ្ឋិភិបនយោបាយក៏ដូចជាសេដ្ឋិភិបម៉ាក្រូសេដ្ឋកិច្ចនិងក្របខណ្ឌច្បាប់ប្រកបដោយប្រសិទ្ធភាពដំឡាភិបកំណិយភិបនិងភិបអាចបានប្រមាណបានសម្តេចឯកឧត្តមបានបំពេញទស្សនកិច្ចការងារនៅប្រទេសបារាំងនៅថ្ងៃ13ខែធ្នូមុនពេលអញ្ជើញចូលរួមកិច្ចប្រជុំកម្ពុលរំលឹកហូបលើកទី45នៃតំបន់តម្ដងដៃគូសន្តិ DE ASEAN សហភាពអឺរ៉ុបនៅទីក្រុងប្រ៊ិចសែល